សួស្តី fan អស់គ្នាបាទជួបគ្នាទៀតហើយបាទជាមួយនឹងការធ្វើតេស្តសម្លេង PCM 21 new បាទហើយខ្ញុំបាទនឹងធ្វើការចាប់នៅលើប្រភេទPCM 21 new នេះបាទដើម្បីចាប់ចូលក្នុងធុងរបស់មៃវិរៈបាទហើយនឹងធ្វើតេស្តសម្លេងឲ្យបងប្អូនស្ដាប់បាទបាទតោះតាមដានទស្សនាទាំងអស់គ្នាបាទសួស្តីឌីជេប៉ុនលោសួស្តីសុខសប្បាយអត់នេះឌីជេអ៊ីឡៃឌីជេនេះគឺជាធុងលៀតរបស់មៃវិរៈបងប្អូនបាទឥឡូវខ្ញុំនឹងចាប់ឧបលើហើយបាទI'm
กลมปากกลมปากคลายที่โกนยังมึงค่อยเสียนะกมลิงอ่อนกมลิงทนำนู่กมลิงทนำกะจีปุ้นละได้ไหมตุยเอ้ยนำมาอ่อนตุยกูตึงใจเล่นปละทนำกะจีก็น้องกล้ามราหรอ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.